ព្រឹត្តិការណ៍ជនគឺមានការភ្នាក់ផ្អើលបាទជនសង្ស័យធ្វើសកម្មភាពឆក់បានសម្រាប់បាទឲ្យកោរដ្ឋមិនរួចត្រូវបានប្រជាពលរដ្ឋចាប់បាននៅឯប៉ោះទឹកល្អក់ទី2បាទទឹកល្អក់ទី2បាទដើម្បីធ្វើការសួរនាំឲ្យជនសង្ស័យត្រូវបានបញ្ជូនបន្តទៅកាន់ខណ្ឌបាទទូកោកដើម្បីបាទតាន់ហ្អូបងដល់ហើយដល់ហើយថតតាន់ណាតែអត់បានឈ្មោះទេគេយកទៅខណ្ឌហើយខណ្ឌទូកោកបាទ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 ប្រិមត្តទូជនឥឡូវនេះគឺជនរងគ្រោះគាត់ចុះសង្ស័យនឹងត្រូវទៅបានបញ្ជូនទៅខណ្ឌហើយបាទខណ្ឌទូកោកហើយបាទដើម្បីធ្វើការស៊ូនាំបន្តទៀតពាក់ព័ន្ធទៅនឹងករណីឆក់បាទហើយក៏មានការភ្ញាក់ផ្អើលខ្លាំងមែនទែនជួងគ្រូទៅប៉ះបាត់ហើយអូទៅខណ្ឌខណ្ឌខណ្ឌហើយសុនសង្ស័យក៏ជួទៅខណ្ឌដែរបានហើយដល់ខណ្ឌហើយបាទគឺនៅខណ្ឌខណ្ឌខណ្ឌទូកោកបាទត្រូវបានបញ្ជូនទៅកាន់ខណ្ឌទូកោកហើយដើម្បីធ្វើការសាកសួរប្រវត្តិជនសង្ស័យនឹងមានគ្នា2នាក់ដែលធ្វើសកម្មភាពឆក់ទៅលើនារីរងគ្រោះហ្នឹងណាតែស្ថានភាពដែលនារីរងគ្រោះនេះគឺត្រូវបានក្រុមគ្រួសារត្រូវបានប្រជាពលរដ្ឋធ្វើការដេញប្រផាត់ចាប់ប្រភិញបានជនសង្ស័យបង្កឲ្យមានការភ្ញាក់ផ្អើលនៅតាមបណ្ដោយផ្លូវនេះផ្ទាល់តែម្ដងហើយយើងមិនទាន់ដឹងទីតាំងលម្អិតទៅការឆក់នឹងយ៉ាងម៉េចទេបាទសូមអភ័យទោសផងដោយសារតែយើងមកក៏មិនទាន់ជារូបភាពអីដែរបាទប្រិមត្តមានតែការផ្សាយបន្តផ្ទាល់នេះគឺនៅឯមុខសាលាសង្កាត់ទាំងអស់ហើយជនសង្ស័យនេះគឺត្រូវបានបញ្ជូនទៅកាន់ខណ្ឌទូកោកបាទដើម្បីធ្វើការសាកសួរនាំបន្តថែបន្តទៀតដើម្បីឈានទៅដល់ការឃាត់ខ្លួននៅប៉ពុះក៏ដូចជាគ្នាគ្នារបស់គាត់បន្តថែបាទពាក់ព័ន្ធទៅនឹងករណីឆក់ខាងលើនេះបាទប្រជាប្រជាប្រិមត្តដែលកំពុងតែទស្សនាការផ្សាយបន្តផ្ទាល់របស់ផុសជូផងយើងពិតជាមានការភ្ញាក់ផ្អើលខ្លាំងមែនទេជាមួយនឹងរូបភាពដែលលោកអ្នកបានឃើញហ្នឹងគឺជាករណីឆក់មួយយ៉ាងសាហាវមែនទេបាទនៅតាមបណ្ដោយផ្លូវផ្សេងៗក៏ដូចជាបង្កើននៅការប្រុងប្រយ័ត្នទាំងអស់គ្នាណាកុំពឹងផ្អែកទៅលើសមត្ថកិច្ចពេកបាទពេលខ្លះធ្វើគាត់មិនមានពេលវេលាគ្រប់គ្រាន់ក្នុងការត្រួតពិនិត្យមើលទេបាទមានតែខ្លួនឯងហ្នឹងហើយថែរក្សាទ្រព្យសម្បត្តិខ្លួនឯងបាទអរគុណច្រើនប្រិមត្តដែលកំពុងទទួលស្នាបាទការផ្សាយបន្តផ្ទាល់ពីផេករបស់ផុសយូឥឡូវនេះគឺក្រុមការងាររបស់យើងបានបញ្ចប់ការផ្សាយត្រឹមហ្នឹងហើយហើយព័ត៌មានលម្អិតបន្ថែមយើងធ្វើការផ្សាយបន្តបាទទៅលើគេហទំព័រ Fox News Media របស់យើងហើយកម្មវិធីការផ្សាយបន្តផ្ទាល់នេះយើងមានម្ចាស់ sponsor គឺ Speedpay Veloy ដែលជាបណ្ដាញក្រុមហ៊ុន Veloy ទូទាំងប្រទេសបាទ